ស្ដេចសើបង្កេងឡូជិននិយាយជាមួយអ្នកសើបជួចជ័យម្នាក់អាយ៉ាតោះមកទៀតពួកយើងខ្វាយយ៉ាងម៉េចទេពួកយើងត្រូវតែលួចថតសកម្មភាពរបស់ពួកគេតែប្រុងប្រយ័ត្នណាអាបអូននេះជាស្អីនេះជាកាមេរ៉ាតាអូអូយើងຕົកផ្លូវពីឪពុកឯងទី1ខ្ញុំមិនឈប់ឯងទី2គឺឯងឈប់ខ្លួនឯងពួកខ្ញុំអត់មានប័ណ្ណពិសោធន៍ពួកខ្ញុំរកមនុស្សមានប័ណ្ណពិសោធន៍ម្នាក់មកបងម៉ៃស៊ីគឺជាស្ដេចសឹមអង្គិតនៅក្នុងអង្គភាពពលីរបស់យើងស៊ីហ្វឺឡានមានចេតនាទុកកន្លែងពាក់កណ្ដាលវាលើកឡើងឡានអត់ទៅហើយតែមិនប្រមបើកចេញទៅប្រកាសជាមានបញ្ហាអសរ2ឆាប់សិនឯងនឹងមានភារកិច្ចសំខាន់ជាងនេះទៀតអាយ៉ាអូអូមិនមែនទេកាងងារទូចតាច់ដូចរកឆ្កែឆ្មាមិនសមជាមួយលោកទៅអាចដាក់ចូលមាត់បានខ្លួនឯងលោកនេះញ៉ាំមហាក្រៅពីពឹងលើជីវហវិញ្ញាណហើយនៅត្រូវពឹងលើភ្នែកនឹងច្រមុះទៀនស៊ើបក្តីក៏ដូចគ្នាទាំងពីរត្រូវចាថាខ្ញុំចន់អស់មួយជីវិតអុកមួយក្តាននេះនៅមិនទាន់លេចចប់នោះទេ